ハレルヤ感謝神的带领。ハレルヤអរគុណសម្រាប់ការដឹកនាំរបស់ព្រះ。那我们可以在安息日一同来敬拜神。ដែលអាចឲ្យយើងទាំងអស់គ្នាមកគោរពព្រះនៅក្នុងថ្ងៃបូជាទាំងអស់គ្នា。一起来分享神的话。ហើយក៏បានចែកចាយនៅវិជ្ជាព្រះបន្ទូលរបស់ព្រះ。我们先来翻开撒迦利亚书。នេះសូមឲ្យយើងមើលព្រះគម្ពីរសាការី。撒迦利亚书一章。ព្រះគម្ពីរសាការីចំពុក1 1节到6节ខ1ដល់ខ6撒迦利亚书一章一节到6节ព្រះគម្ពីរសាការីចំពុក1ខ1ដល់ខ6我们翻到的话我们一起念一节到6节ចឹងយើងបើឃើញហើយយើងអានរួមគ្នា一节ខ1មួយនៅខែកដឹកក្នុងឆ្នាំទី2នៃរាជដារីយុសនោះព្រះបន្ទូលនៃព្រះយេហូវ៉ាបានមកដល់ហោរាសាការីជាកូនបេរេគៀដែលជាកូនអ៊ីដាថាព្រះយេហូវ៉ាទ្រង់មានបន្ទុកសេចក្តីថ្នាំងស្នឹកជាខ្លាំងនឹងពួកអាយកោឯងរាល់គ្នាហេតុនោះចូលឯងប្រាប់គេថាព្រះយេហូវ៉ាជាព្រះនៃពួកពលបរិវារទ្រង់មានបន្ទូលដូច្នេះចូលវិលមកឯអញវិញនេះជាព្រះបន្ទូលរបស់ព្រះយេហូវ៉ានៃពួកពលបរិវារនោះអញនឹងវិលមកឯឯងរាល់គ្នាដែរនេះក៏ជាព្រះបន្ទូលរបស់ព្រះយេហូវ៉ានៃពួកពលបរិវារកុំឲ្យប្រព្រឹត្តដូចជាពួកអយតកោរបស់ឯងរាល់គ្នាដែលពួកហោរាពីដើមបានស្រែកប្រាប់ថាព្រះយេហូវ៉ានៃពួកពលបរិវារទ្រង់មានបន្ទូលដូច្នេះចូលវិលត្រឡប់ពីផ្លូវអាក្រក់និងពីការប្រព្រឹត្តការអាក្រក់របស់ឯងរាល់គ្នាមកវិញឥឡូវតែគេមិនបានឮឬស្ដាប់តាមអញទេនេះជាព្រះបន្ទូលនៃព្រះយេហូវ៉ាឯពួកអាយកោរបស់ឯងរាល់គ្នាឥឡូវតើគេនៅឯណាហើយពួកហោរាតើគេនៅដល់ជាដរាបឬអីតែចំណែកពាក្យនិងបញ្ញត្តិច្បាប់ដែលអញបានបង្គាប់ដល់ពួកហោរាជាអ្នកបម្រើអញតើមិនបានតាមពួកអាយកោឯងរាល់គ្នាទាន់ទេឬរួចគេបែរជាទទួលថាព្រះយេហូវ៉ានៃពួកពលបរិវារបានកាត់ធ្វើដល់យើងតាមផ្លូវប្រព្រឹត្តនិងតាមការដែលយើងរាល់គ្នាបានធ្វើជាយ៉ាងណានោះទ្រង់ក៏បានធ្វើដល់យើងយ៉ាងនោះឯងអាមែន这里的记载的神的话临到一个撒迦利亚先知的身上。ចឹងកាលនេះគឺព្រះបន្ទូលរបស់ព្រះបានមកដល់ហោរាសាការី。这个时间是在当时的大力乌王的时代。ហើយនៅក្នុងចំនួនរាជស្ដេចដារីយុស。这个大力乌王已经是把犹大国吞灭的一个外邦的国王。អញ្ចឹងស្ដេចដារីយុសនឹងគឺជាស្ដេចដែលបានធ្វើបំផ្លាញប្រទេសអ៊ីស្រាអែល这时候以色列人很多都被抓到外邦去了បានន័យថាមនុស្សជាច្រើនគឺត្រូវបានចាប់ចងយកទៅប្រទេសដទៃ神说他发怒的原因是因为以色列人他们的列祖违背了神的话អញ្ចឹងដោយសារព្រះបន្ទូលរបស់ព្រះថាសេចក្តីក្រោធរបស់ទ្រង់ក៏ព្រោះតែពួក
ឯកកោរបស់ពួកអ៊ីសរ៉ាអែលហ្នឹងគឺមិនបានធ្វើតាមអ្វីដែលជាបង្គាប់របស់ព្រះ也因为以色列人他们的祖先他们犯罪所以让神发怒让耶路撒冷的城被毁了圣殿也被毁អ៊ីសរ៉ាអែលក៏ដោយសារតែពួកឯកកោរបស់ពួកអ៊ីសរ៉ាអែលហ្នឹងគឺបានប្រព្រឹត្តបាបនៅចំពោះព្រះចឹងហើយបានជាធ្វើឲ្យព្រះមានសេចក្តីក្រោធធ្វើឲ្យប្រទេសហ្នឹងត្រូវបំផ្លាញហើយដំណាក់ព្រះហ្នឹងក៏ត្រូវបំផ្លាញដែរចក្រឆុងភិនចាំងសៀនដល់神的公義អ៊ីសរ៉ាអែលគឺនេះគឺជាសេចក្តីយុត្តិធម៌របស់ព្រះតែគឺ接下来神一样发出他的慈爱ប៉ុន្តែតាមអ្វីដែលជាការពិតទៅគឺព្រះបានបញ្ចេញពីសេចក្តីស្រឡាញ់របស់ទ្រង់មកវិញទេ他告诉百姓说你们只要转向我我就转向你们អ៊ីសរ៉ាអែលក៏បានប្រកាសប្រាប់ដល់ពួកបណ្ដាជនថាអ្នករាល់គ្នាឲ្យត្រឡប់មករកអញនោះអញនឹងបែរត្រឡប់ទៅរកឯងរាល់គ្នាវិញ神还是希望现在的百姓能够离开以前他祖先所犯的错。因此，各位，各位，将爱布本达尊等阿能各国家正别为的布爱就高把国罗托把布拉克比门。所以，神将会赐福给他们，而不是在咒诅他们。因此，爱班吉布拉达斯雷克劳勒布格古门门达本达萨勒布格特。这也是神彰显他慈爱怜悯的地方。នេះគឺជាអ្វីដែលព្រះបានបញ្ចេញនៅសេចក្តីស្រឡាញ់ទៅដល់ពួកគេ就好像我们父母跟小孩子常常有一个互动ដូចជាយើងចឹងជាឪពុកម្ដាយយើងតែងតែបញ្ចេញអាកប្បកិរិយាមកចំពោះកូន尤其在我们小孩子刚开始要学走路的时候ពេលខ្លះដូចកូនយើងចាប់ផ្ដើមរៀនដើរចឹង他很小心的踏出他每一步អញ្ចឹងគឺយើងជាពុកម្ដាយគឺតែងតែប្រុងប្រយ័ត្នគ្រប់ទាំងដំណើរជំហានរបស់គាត់យើងមានការប្រុងប្រយ័ត្នណា他的整个心会专注他怎么样走这个路អញ្ចឹងគឺចិត្តនឹងតែងតែចាំមើលថាគាត់ថាគាត់ដើរលើផ្លូវហ្នឹងយ៉ាងម៉េច但是当他想起说要看我们父母的时候អញ្ចឹងប៉ុន្តែពេលដែលគាត់ងាកមកមើលពុកម្ដាយ他会回转过来找父母在哪里អញ្ចឹងគាត់ប្រកាសជាងាកមកមើលរឪពុកម្ដាយនៅឪពុកម្ដាយនៅឯណា其实我们当父母的一直也在专注小孩子的每一个动作ហើយចឹងយើងក៏ដូចគ្នាដែរយើងជាឪពុកម្ដាយនឹងគឺយើងតែងតែតាមមើលកូនគ្រប់ទាំងសកម្មភាពកាយវិការរបស់គាត់如果当小孩转过来看我们的时候我们其实就立刻的都会张开双手将他拥抱起来អញ្ចឹងបើកូនពេលដែលកូនយើងងាកមកមើលយើងហើយគាត់ដូចថាគាត់រៀបនឹងប្រុងគ្រោះថ្នាក់អញ្ចឹងគឺយើងតែងតែយកដៃយើងនឹងទៅចាប់ឬក៏ទៅឱបគាត់这就是我们一个当父母对小孩子的一个亲情ចឹងនេះហើយគឺជាអ្វីដែលចិត្តរបស់ឪពុកម្ដាយមានចំពោះកូនមនោសញ្ចេតនា其实不管小孩子将来多大了យើងគឺមិនខ្វល់ថាកូននឹងធំប៉ុណ្ណាហើយនោះទេ我们相信每一个父母对自己的子女一样是这样的爱心。可以用这些他能念的去帮忙的group group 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 group
ចឹងហើយតបិតតែពួកគេប្រព្រឹត្តខុសគឺបានថាបានដាក់ទោសដល់ពួកគេ但是神对他们的怜悯跟慈爱还是没有停止。ប៉ុន្តែសម្រាប់សេចក្តីស្រឡាញ់ហើយនិងសេចក្តីមេត្តារបស់ព្រះចំពោះពួកគេគឺមិនដែលឈប់នោះទេ。不断借着神所兴起的先知来告诉他们。អញ្ចឹងហើយបានជាព្រះនឹងបានប្រាប់ដល់ហោរាដើម្បីឲ្យមកប្រកាសប្រាប់ដល់ពួកគេ。虽然他们的列祖跟先知可能都会离开这个世间。អញ្ចឹងថ្មីត្បិតតែពួកអាយកោរបស់គេនឹងគឺបានចាក់ចេញអញពីផ្លូវរបស់ព្រះក៏ពិតមែន但神的话跟神的慈爱是永远不变的ហើយក៏ប៉ុន្តែអ្វីដែលជាព្រះបន្ទូលព្រះនិងសេចក្តីស្រឡាញ់របស់ព្រះគឺអស់កលជានិច្ចមិនកែប្រែឬក៏ផ្លាស់ប្ដូរទេ就算他们那时候已经被外邦人抓到外国去的时候，អញ្ចឹងនៅពេលនោះពេលដែលពួកគេត្រូវបានពួកសាសន៍ដទៃចាប់យកទៅប្រទេសដទៃ，神还是希望他们现在的百姓可以懂得回归来敬拜神。អញ្ចឹងហើយក៏ព្រះចង់ឲ្យពួកបណ្ដាជនទាំងអស់ពួកគាត់យល់ដឹងពីការដែលចេះបែងាកត្រឡប់បែមកវិញដើម្បីមកគោរពព្រះវិញ。所以在这一段经节里面有一个重点，就是要懂得转向神。អញ្ចឹងក្នុងខកំពីនេះដែរគឺមានអត្ថន័យនៅខាងក្នុងគឺចង់ឲ្យយើងយល់ពីការដែលងាកត្រឡប់ងាកបែរមករកព្រះវិញ。这也是在旧约很多先知书里面所讲到的一个重点。ហើយក៏នៅក្នុងសញ្ញាចាស់ជាច្រើនក្នុងកំពីសញ្ញាចាស់ច្រើនបាននិយាយដែរពីការងាកត្រឡប់បែរមករកព្រះនេះ。神不断的借着先知，ព្រះមិនត្រឹមតែប្រើពួកហោរាទេ，从早到晚的来劝诫百姓。អញ្ចឹងគឺបានន័យថាគឺចង់វាចាប់ផ្ដើមនឹងគឺប្រាប់ដល់ពួកបណ្ដាជនគឺចង់បង្រៀនដល់ពួកបណ្ដាជន。圣经里面说从早到晚，它的意思就是一次两次一而再再而三的不断的不间断的来告诉百姓。ចឹងបានន័យថាគឺកងប្រាប់ដល់ពួកបណ្ដាជនហ្នឹងគឺបើមកលើកពីរលើកបីលើកអីគឺនៅតែប្រាប់ដល់ពួកគេ叫百姓要懂得离开作恶能够懂得回归来敬拜真神ដើម្បីបង្រៀននិងប្រាប់ដល់ពួកគាត់ឲ្យថាចេះចាក់ចេញពីអំពើអាក្រក់ពីអំពើបាបដើម្បីឲ្យចេះងាកត្រឡប់បែរមករកព្រះ人往往在困难的时候懂得求神来转向我们អញ្ចឹងមនុស្សពេលដែលគាត់នៅក្នុងប្រឈមមុខនៅចំពោះសេចក្តីទុក្ខលំបាកហើយគាត់ចេះត្រឡប់ងាកបែរមករកព្រះមកគោរពព្រះ希望神能够垂听我们的祈求គឺសង្ឃឹមថាព្រះទ្រង់នឹងស្ដាប់នៅការទូលអង្វរនិងទូលសូមរបស់យើង给我们所需要的所欠缺的ហើយនឹងផ្ដល់ឲ្យនៅអ្វីដែលជាសេចក្តីត្រូវការរបស់យើងដែលពិតប្រាកដ但是我们却忘记了说我们自己要懂得先转向神。但是我们不要忘记了比较来他克论把我们不断地在这里的老板们的不要紧。转向神有一个第一个重要的事情。你将该来的老板们的不要紧不要紧不要紧不要在耶利米哀歌三章四十节所记载的。你将该来的老板们的不要紧不要紧不要紧我们要深深的来考察自己，就是检讨自己。真格他熬夜，他在跟比家人呐，勒克伦爱呢，阿班只巴只门神。
我们要先看看我们自己的行为是怎么样。咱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 我们自己的行为是不是好的？哎，莫他他阿卡格的呀，把用能他他们找日个案。我们的行为是不是错了？我们要把它改正。日个阿卡格的呀，把用把用个帮托把不能个帮带门他们找。我们要先看看自己的行为好不好，再来归向神。将用找带莫比阿卡格的呀，能个把不把克伦爱吉门神他他他们找日个门他们找。因为神所喜欢的不是一个自以为好的人。你这样的撒旦啊，为的不然他干那么蛮子蛮怒，难免入了哦。而是神喜欢一个懂得谦虚，知道做错事情要悔改的人。本代不然为的不然撒帕对那个蛮怒的尤，比卡的克伦爱不然靠托靠，还再改不然的拉莫文。在圣经约伯记里面所记载的约伯，你像那可能讲比个班，讲比约班也比加拉比六约，他并没有做错什么事情。你像个他班也得个瓜面托靠好外，扔好外地。但是神允许撒旦给他一个很大的一个试炼。本代不然班约不然能干的，爱阿亚莫托都莫托那扔都看到瓜样，通通耳目。但是约伯还是一样，非常的虚心来向神悔改。你像个在看呢，那约伯过个不只不拉切的了，哦，比切的吧，过的没能改不来那全部不呀。而且最后他还替他的朋友来向神祈祷。哎，本代将个那个过就没没撇的吧，过呢，过半你耶多能不呀？所以约伯记最后记载，神让约伯从那困苦的环境转回。你像嘛呢？从开班也比有带他不然班熬过前比是给带到了吧？为的呢？各班他拉你班嘛，给不然分。并且是给他比他之前所有的更多。你像还有为的不然不然熬过三级，他们为那个只要了比门的不然班不点不熬过班不然熬过的点。再来，我们要如何知道说我们已经归向神了？你像个样，他在等啊，家的样，个入得到不呀？而且是回到耶稣的怀抱里面。你像个样，能得多半家母胎家变莫比不耶稣。在约翰一书里面记载。你像那可能不然比约翰撒提摩伊班卡达他。里面有很多教导我们如何在主的里面。你像个家的样，悄悄那全部不呀？我们要领受圣灵，个样在在烧烧个门能不然明年的吧不然，要懂得彼此相爱，样在在约比加巴巴那是个在是难，遵守主的道理不要犯罪，你将还照照他当那不然门徒吧不然，恐怕不能不办。但是这些道理总共来说，哎，不然门徒等哦呢，办那就阿叫样在办他，就是说我们人如果说我们在主的里面。他用这门路本身把用了可能不要给耶稣，我们就该自己照主耶稣所行的去行。还有为的用把托用爱托他们为的不要办个大东，怎么样能够照主的所行的去行呢？你将他大东没得爱的托他们为的不要办个大东办面门徒们呢？
在哥罗西书三章十五节里面告诉我们。你将那能不能比哥罗班布拉的英他要我叫我们用基督的平安在我们的心里做主。គឺត្រូវឲ្យយើងប្រើប្រាស់អ្វីដែលសេចក្តីសុខសាន្តរបស់ព្រះយេស៊ូវនៅក្នុងយើងរាល់គ្នា我们的心里面是什么来做主会影响我们怎么样来做出我们的行为អញ្ចឹងក្នុងចិត្តរបស់យើងរាល់គ្នាតើគួរធ្វើយ៉ាងម៉េចទៅដើម្បីកុំឲ្យមានផលប៉ះពាល់ដល់អាកប្បកិរិយារបស់យើង我们如果懂得用基督耶稣在我们的心里做主ហើយបើសិនជាយើងចេះយល់ពីការប្រើប្រាស់សេចក្តីសេចក្តីសុខសាន្តរបស់ព្រះគ្រីស្ទយេស៊ូវនៅក្នុងយើងរាល់គ្នា而不是用我们好像在世上所学习的经验มันមែនថាយើងប្រើបទពិសោធន៍នៅលើលោកីយ៍នេះក្នុងការរស់នៅទេ好像我们依靠我们在世上所得到的名声ចឹងគឺយើងមានការពឹងផ្អែកទៅដល់ព្រះដើម្បីឲ្យយើងទទួលបាន或者依靠我们在ជីវិតអស់កល在世上所得到的一个权利ឬក៏ធ្វើឲ្យយើងចេះពឹងផ្អែកទៅកាន់ព្រះទៅធ្វើឲ្យយើងមានកម្លាំងមានអំណាច而懂得用基督耶稣在我们的心做我们的主អញ្ចឹងតើតែយើងនឹងយល់ពីការប្រើប្រាស់ពីសេចក្តីសុខសាន្តរបស់ព្រះគ្រីស្ទយេស៊ូវក្នុងការដែលធ្វើគ្រប់កិច្ចការ这样我们就能够懂得照主所行的去行នោះហើយតើបាទយើងធ្វើតាមអ្វីដែលជាការបង្គាប់របស់ព្រះចេញមក我们也懂得怎么样来归向神。还有，咱们在做，他他故意要用错样嘛，都用那个比加古鲁比加古鲁出来，我们供得到不了。而且，我们的肉体虽然在这个世界上，将来的把带入撒切把用，就那了盼待那了路该尼个本门。但我们的心里懂得有指望，有盼望在神那边。ប៉ុន្តែបើសិនជាយើងដឹងថាអូមានសេចក្តីសង្ឃឹមមានសេចក្តីសង្ឃឹមនៅក្នុងព្រះយេស៊ូវហើយ尤其我们已经受洗归入主的名下的人ហើយចឹងមនុស្សដែលចេះគោរពថ្វាយបង្គំទៅដល់ព្រះនាមរបស់ព្រះ我们感谢神他差主耶稣来释放我们ចឹងគឺយើងអរគុណទៅដល់ព្រះដែលព្រះយេស៊ូវទ្រង់បានផ្ដល់មកឲ្យយើង那我们脱离了罪的掌握ហើយយើងក៏សូមឲ្យព្រះបានលើកលែងអ្វីដែលជាសេចក្តីអាក្រក់所以纵使我们的肉体还在这个世上អញ្ចឹងទោះបីជារូបស្កាយរបស់យើងនៅលើលោកីយ៍នេះក៏ពិតមែន但是我们的内心有盼望ប៉ុន្តែក្នុងចិត្តរបស់យើងគឺយើងតែងតែមានសេចក្តីសង្ឃឹមជានិច្ច我们的盼望是因为我们有受神的一个保障អញ្ចឹងសេចក្តីសង្ឃឹមរបស់យើងគឺក៏ព្រោះតែយើងមានព្រះនៅគង់នៅជាមួយយើង我们的心在基督耶稣里面ហើយយើងចិត្តរបស់យើងគឺនៅក្នុងព្រះគ្រីស្ទយេស៊ូវ我们的内心不会害怕ចឹងគឺចិត្តរបស់យើងខាងក្នុងគឺมันចេះភ័យខ្លាចនោះទេ有些人在世上生活ចឹងដែលមានអ្នកខ្លះទៅក្នុងជីវិតរស់នៅរបស់គេ看起来好像很自由មើលទៅដូចថាមើលឃើញយើងមើលឃើញនឹងផ្នែកដូចជាមានសេរីភាពខ្លាំង其实往往他被自己人的一个私欲所绑住ប៉ុន្តែតាមការពិតទៅគឺគេត្រូវបានរបស់របរដែលនេះនឹងធ្វើឲ្យឃុំក្រងគេជាប់វិញហាប់不断的想去追求肉体上的快乐គឺគេចេះចិត្តតែភាពសប្បាយខាងសាច់ឈាម或是追求一些物质上的享受ឬក៏គេសុំតែរបស់អ្វីដែលនៅនឹងលោកីយ៍នេះ想去做的善事做不出来却去做恶的事情
អញ្ចឹងគេចង់ធ្វើរឿងដែលល្អប៉ុន្តែគេធ្វើមិនបានតែបែរជាគេរត់ទៅធ្វើរឿងដែលអាក្រក់វិញ意思这样没有办法停止អញ្ចឹងគឺគេតែងតែបែបនេះហើយគេអត់មានមធ្យោបាយក្នុងការបញ្ឈប់ខ្លួនឯងទេ就像有些人喜欢喝酒停不下来អញ្ចឹងដូចជាអ្នកខ្លះអញ្ចឹងគាត់ចូលចិត្តផឹកស្រាអញ្ចឹងគាត់មិនអាចបញ្ឈប់ខ្លួនឯងឲ្យផឹកស្រាបានទេ有些人喜欢赌博មានអ្នកខ្លះទៀតទៅចូលចិត្តលេងល្បែង怎么样也停不下来ធ្វើម៉េចក៏មិនអាចបញ្ឈប់ខ្លួនឯងមិនឲ្យលេងល្បែងបានដែរ跟不好的人有去吸毒ហើយចឹងទៅរត់តែមនុស្សដែលរត់តែមិនល្អទៀតគឺពួកជក់ថ្នាំញៀនថ្នាំអី他上瘾之后也很难停下来អញ្ចឹងឲ្យពួកដែលពួកគេជក់ហើយគឺពួកគេគឺរត់តែពិបាកបញ្ឈប់ខ្លួនឯងមែនតើ我们在信仰上如果走偏了路អញ្ចឹងយើងនៅក្នុងជំនឿសាសនាបើសិនជាយើងដើរតាមផ្លូវដែលខុស也陷入这样一个情形ហើយធ្វើឲ្យ不懂得回头យើងខិតខំអញ្ចឹងហើយយើងមិនយល់ពីការងាកបែរត្រឡប់មកវិញ我们自己已经开始远离主耶稣了អញ្ចឹងបានន័យថាយើងខុសហើយអញ្ចឹងយើងកំពុងតែចាប់ផ្ដើមឃ្លាតឆ្ងាយពីព្រះហើយ我们不在基督耶稣里面了ហើយយើងក៏លែងនៅក្នុងព្រះគ្រីស្ទយេស៊ូវទៀតហើយ这时候重点是要怎么样能够回头回到主的身边អញ្ចឹងហើយយើងត្រូវដឹងថាចំណុចសំខាន់ដែលថាធ្វើយ៉ាងម៉េចទៅអាចឲ្យយើងមកក្បែរព្រះយេស៊ូវ回到主的身边才有盼望អញ្ចឹងតើតែយើងបែរត្រឡប់មកវិញនៅក្បែរព្រះយេស៊ូវទើបយើងមានសេចក្តីសង្ឃឹម而且有神更加倍的福气ហើយតើនោះនឹងមានព្រះចាក់បន្ថែមនៅអ្វីដែលជាព្រះពររបស់ព្រះសាជាលីយ៉ាសុ这里说你们要转向我我就转向你们អញ្ចឹងព្រះនៅក្នុងគម្ពីរសាការីបាននិយាយថាបើអ្នករាល់គ្នាបែរត្រឡប់មករកឯអញនោះអញនឹងបែរត្រឡប់ទៅរកឯឯងរាល់គ្នាវិញ这是神最大的慈爱跟怜悯នេះហើយគឺជាអ្វីដែលជាសេចក្តីស្រឡាញ់របស់ព្រះដ៏ធំធេងហើយនឹងជាសេចក្តីមេត្តាករុណាដ៏ធំរបស់ព្រះ更是神应许我们的ហើយក៏រត់តែជាសេចក្តីសន្យាដែលព្រះបានមានជាមួយនឹងយើងរាល់គ្នា我们如果懂得回转就是一个改变អញ្ចឹងបើសិនជាយើងយល់ពីការដែលត្រឡប់ងាកបែរការកែប្រែមកវិញនោះ它可以改变我们的生命អញ្ចឹងព្រះអាចកែប្រែជីវិតរបស់យើងបាន改变我们人的人生的一个方向កែប្រែវិឆាជីវិតរស់នៅរបស់យើងเราเหมือน知道说人生的重要是在哪个地方អញ្ចឹងយើងដឹងថាឆាជីវិតរបស់មនុស្សរស់នៅគឺសំខាន់គឺនៅកន្លែងណា使我们懂得能够找到神归向神ឥតតែយើងយល់ពីការដែលយើងចេះស្វែងរកឲ្យដល់ព្រះ我们开车的人最怕就是走错方向យើងមនុស្សអ្វីដែលគួរឲ្យខ្លាចបំផុតនោះខ្លាចដែលយើងដើរផ្លូវខុសនឹងការដែលគិតចេញមកខុស或者开进一条路没有办法回头ឬក៏យើងដើរក្នុងផ្លូវដែលខុសឆ្គងហើយគ្មានមធ្យោបាយក្នុងការដែលងាកត្រឡប់បែរមករកព្រះវិញ因为没有从来没有去过那个地方ហើយឧទាហរណ៍ថាយើងពេលខ្លះយើងមិនដើរទេផ្លូវហ្នឹងយើងមិនដើរទៅទេកន្លែងមួយនោះ不晓得这条路要到哪里ហើយយើងអត់ដឹងថាផ្លូវមួយខ្សែនោះគឺទៅដល់កន្លែងណាទេ又心里想着说如果走错的话我车子可以回头吗អញ្ចឹងបើសិនជាថាផ្លូវដែលយើងដើរទៅនោះខុសអញ្ចឹងយើងអាចមានឡានអាចត្រឡប់មកវិញយោជី遇到那个路非常狭窄的时候ហើយបើយើងដើរតាមផ្លូវដែលចង្អៀត
开车的人心里会越觉得害怕。อย่างเนี่ยได้บอกลานั่นคือก่อนประกาศจะมีอารมณ์ท่าภัยคลาจ้ะ如果错了我有地方可以把车子转回来吗ให้จังท่าเอาบัสนจะบอกแต่เขาจังก่อนอาจมีกันไลน์สำหรับบัดลานมาวิ่งหรือก่อน这是开车的人最担心的事情นี่คือจะเรื่องสำหรับเนี่ยได้บอกลานั่นคือก่อนปลุยบารมีเรื่องได้บอกเพลเขา我们到一个陌生的地方แต่บัสนจะยืงจะได้กันไลน์มือติ้น以前还没有手机这么方便กันไลน์ได้ยืงเวเนี่ยจังเตอร์ปีมนคืออดมีนตู้ซับไอได้มีนเพียบเงี้ยสรุปของการปรับได้ยืงเต๋อ我们可能会尽量去找有没有地图จังคือประกอบที่ยืงเท้าอาจยังมือแผนตีมือไอจังอะ来看说我们要去的地方在哪里จังคือดำไปไอยืงมือตีกันไลน์แผนน้องแผนตีนั่งท่าตากันไลน์ได้ยืงกระโปรงแต่นู้นนู้นคือดำบอลไอกันไลน์现在这么进步ปัญหาเลยเว้นคือมีการริจมร้อนคลั่ง地图都可以从手机来查。这样，盘地没关的，在图上嘛，就阿查查摸。而且可以导航 GPS， 让我们知道我们要去的地方。这样，克拉特阿就用摸 squall 面的给他好他 GPS， 什么把地当来用 squall。但是它还是有一个缺点，不好的地方。本来个面个来，克拉那个外面咁难嘛，阿收了哦，对。当我们的手机收不到讯号。บัสนจีสตูซับบะยึงอัดมีนอินเทอร์เน็ต或者我们的手机没有电了หรือก็ตูซับบะยึงออทมอเวลดอีจังอ่ะ我们可能会一下子就失去了要怎么样去找到我们要去的地方ฉันคือยึงปัจจัยอัดมีนที่สาไอขนมกาได้ยึงมือวิ่งดังปีกลายได้ยึงจังเรอปีติตังได้ยึงจังเตอร์เต้但是神的话就是我们的讯号ប៉ុន្តែបើសិនជាព្រះវិញគឺជាទីពឹងរបស់យើង神的话从以前到现在都没有改变អញ្ចឹងគឺព្រះបន្ទូលរបស់ព្រះវិញគឺតាំងពីដើមមកគឺមិនដែលកែប្រែផ្លាស់ប្ដូរទេ神的话让我们可以找到神ហើយព្រះបន្ទូលរបស់ព្រះនឹងហើយគឺអាចនាំឲ្យយើងនឹងរកព្រះឃើញ聖經就好像一本非常详细的地图អញ្ចឹងគឺក្នុងកម្ពីគឺប្រៀបដូចជាផែនទីអញ្ចឹងគឺពិតជាគួរឲ្យជឿជាក់ទុកចិត្តមែនតើ我们随时可以从圣经来认识神អញ្ចឹងគឺយើងអាចចេញពីក្នុងកម្ពីដើម្បីឲ្យយើងបានស្គាល់ទៅដល់ព្រះ而圣经里面也都是神的话ហើយដោយសារតែក្នុងព្រះកម្ពីនេះដែរគឺស្ពោបសិតតែជាព្រះបន្ទូលរបស់ព្រះ神的话不会因为没有电អញ្ចឹងព្រះបន្ទូលរបស់ព្រះមិនមែនព្រោះតែអត់មានភ្លើង神的话不会没有讯号。还ព្រះបន្ទូលរបស់ព្រះអត់ចេះលោតលោតទៅណាទេ。所以刚刚撒加利亚书的经节里面说到。ចាំឲ្យបានជានៅក្នុងកសាការីបាននិយាយថា就算以色列的列祖他们跟都已经离开世上了。ចាំថាដោយសារតែពួកអាយកោពួកអ៊ីស្រាអែលនឹងគឺបានបែកចេញពីព្រះ。甚至神所差遣的先知也不在了。ហើយចឹងហើយបានជាព្រះបានជ្រើសរើសហោរា但是神的话永远长存បានប្រាប់ទៅដល់ពួកហោរានឹងក៏ពួកគេលែងនៅប៉ុន្តែអ្វីដែលជាព្រះបន្ទូលរបស់ព្រះគឺមិនគឺនៅតែដដែល只要我们每个人愿意接受神的话អញ្ចឹងគឺសង្ឃឹមថាយើងរាល់គ្នានឹងទទួលយកនៅអ្វីដែលជាព្រះបន្ទូលរបស់ព្រះ我们无论在什么时候มันខ្វល់ថាយើងនៅក្នុងស្ថានភាពឬក៏ពេលវេលាណា在什么地方
ឬក៏ទីកន្លែងណា我们愿意回头归向神គឺយើងស្ម័គ្រចិត្តក្នុងការដែលយើងងាកត្រឡប់បែរមកគោរពដល់ព្រះ神像父母一样随时张开双手欢迎他的子女អញ្ចឹងគឺដូចជាឪពុកម្ដាយអញ្ចឹងគឺរងចាំតែកូនប្រុសស្រីអស់គឺងាកត្រឡប់បែរមករកឪពុកម្ដាយវិញសូមមើលយើងត្រូវតងទៅតែ神面前谦虚អញ្ចឹងយើងត្រូវតែយល់ពីការដែលយើងនៅចំពោះមុខព្រះ而且我们只是主所拣选的一个器皿而已ហើយយើងត្រូវដឹងថាគឺជាពូជជ្រើសរើសរបស់ព្រះ神要把我们放在哪里អញ្ចឹងព្រះទុកយើងនៅកន្លែងណា都是照神所他的心意គឺសត្វតែតាមបំណងព្រះហតីរបស់ព្រះទាំងអស់但是我们要踏出信心的第一步ប៉ុន្តែអ្វីដែលយើងគួរធ្វើដល់នៅចំណុចដែលទ្រង់បានមានបន្ទូល愿意相信他的带领គឺយល់ព្រមស្ម័គ្រចិត្តក្នុងការដែលឲ្យទ្រង់ដឹកនាំយើង相信他所赐给我们的超过我们所想的ត្រូវតែជឿជាក់នៅអ្វីដែលទ្រង់ផ្ដល់ឲ្យយើងនិងអ្វីដែលយើងគិតចេញមកនៅចំពោះទ្រង់相信将来有天上的国ត្រូវតែជឿជាក់ថាមាននគររបស់ព្រះ所以神不断的给我们的怜悯跟慈爱ហើយពេលនោះហើយព្រះមិនត្រឹមតែផ្ដល់សេចក្តីមេត្តាករណានិងសេចក្តីស្រឡាញ់នោះទេ随时欢迎我们回头来归向他ឲ្យតែយើងឲ្យតែយើងងាកត្រឡប់បែរមកគោរពដល់ទ្រង់វិញ就像神对摩西所说的ដូចជាព្រះទ្រង់បាននិយាយមានបន្ទូលជាមួយម៉ូសេអញ្ចឹង我们来参考罗马书អញ្ចឹងសូមឲ្យយើងមើលក្នុងព្រះគម្ពីររ៉ូម罗马书9章រ៉ូមចំពុក9罗马书9章15节16节រ៉ូមចំពុក9ខ15ខ16罗马书九章十五节十六节我们一起念រ៉ូមចំពុក9ខ15 16យើងឃើញហើយយើងអានរួមគ្នាព្រះគម្ពីររ៉ូមពុក15តបិតទ្រង់មានបន្ទូលទៅលោកម៉ូសេថាអញនឹងផ្សាយសេចក្តីមេត្តាករុណាដល់អ្នកណាដែលអញមេត្តាករុណាក៏នឹងមានសេចក្តីក្តួលអាណិតដល់អ្នកណាដែលអញក្តួលអាណិតដូច្នេះមិនសម្រេចនឹងអ្នកណាដែលចង់បានឬអ្នកណាដែលខំរត់តាមនោះទេគឺស្រេចនឹងព្រះដែលមានសេចក្តីមេត្តាករុណាវិញអាមែន所以一切都在于神អញ្ចឹងគឺគ្រប់យ៉ាងទាំងអស់គឺស្ថិតតែនៅនឹងព្រះ我们只能够听命来顺从神គឺយើងគ្រាន់តែស្ដាប់ចោះចូលតាមព្រះតែប៉ុណ្ណោះ而不是要照自己的意思来怎么走គឺមិនមែនធ្វើតាមអ្វីដែលជាគំនិតរបស់មនុស្សមកធ្វើនោះទេ而是让神在我们这个卑微的身上可以彰显他的全能អញ្ចឹងគឺតើតែព្រះទៅព្រះទ្រង់អាចធ្វើទៅតាមអ្វីដែលជាអំណាចរបស់ទ្រង់来成就他所要成就的事情ហើយទ្រង់ត្រូវសង្គ្រោះនៅរឿងណាដែលទ្រង់ចង់សង្គ្រោះតែប៉ុណ្ណោះចា៎ឡើយយើងមកខាន់ម៉ាឡាគីស៊ូចឹងសូមឲ្យយើងមើលព្រះគម្ពីរម៉ាឡាគីម៉ាឡាគីស៊ូ3章7节ព្រះគម្ពីរម៉ាឡាគីចំពុក3ខ7ម៉ាឡាគីស៊ូ3章7节
马拉基章节3章7节我们一起念章7យើងអានរួមគ្នា7节章7ឯងរាល់គ្នាបានបោះបង់ចោលសេចក្តីបញ្ញត្តិរបស់អញចាប់តាំងពីគ្រាពួកឯកោឯងរៀងមកអត់កាន់តាមឡើយព្រះយេហូវ៉ានៃពួកពលបរិវារទ្រង់បង្គាប់ថាចូលវល់មកឯអញវិញចុះនោះអញនឹងត្រឡប់មកឯឯងដែរតែឯងរាល់គ្នាថាតើយើងនឹងវល់ទៅយ៉ាងដូចម្តេចនេះនេះម៉ាឡាគី書同样记载了这样的内容ឡាយនេះម៉ាឡាគីក៏កត់បានកត់ត្រាអត្តន័យដូចគ្នានឹងដែរ神一样对以色列百姓说因为他们祖先不听话គឺដូចគ្នាព្រះទ្រង់បានមានបន្ទូលជាមួយនឹងពួកបណ្ដាជននៅព្រះបន្ទូលដូចគ្នា现在你们要转向我我就转向你们ហើយចូលឲ្យឯងវិលមកឲ្យអញចង់នោះអញនឹងត្រឡប់ទៅឯឯងដែរ那以色列百姓问说为什么我们哪里没有转向神呢ហើយដល់ពេលពួកបណ្ដាជនបានសួរថាតើពួកយើងនោះនៅកន្លែងណាដែលយើងមិនបានវិលទៅរកព្រះខ្ញុំ再来看八节跟九节នេះសម្រាប់យើងមើលខ8ខ9ទៀត八节九节我们一起念ខ8ខ9ចំពុក3ដដែលយើងអានទាំងអស់គ្នា八节ខ8ចុះតើមនុស្សនឹងកោងយករបស់ព្រះឬប៉ុន្តែឯងរាល់គ្នាបានកោងយករបស់អញហើយរួចបែរជាសួរថាតើយើងបានកោងយករបស់ត្រង់ឯណាគឺក្នុងដងវាយមួយភាគក្នុង10ហើយក្នុងដងវាយលើកចុះឡើងនោះឯងឯងរាល់គ្នាគឺមនុស្សនៅនគរនេះទាំងមូលត្រូវបណ្ដាសាហើយដោយព្រោះតែតែកោងយករបស់អញយ៉ាងដូច្នេះ这里神说出了一件事实。来，那个拜班也拜不到不给。百姓在奉献的事情上面没有转向神。就也比让那不给那可能加大等外，就而面不接拜的老马古拜的。百姓应该悔改来归向神。你像不满达就能过，但该拜还马古罗的拜本公的拜。应该要献上给神十分之一。ហើយគួតែដង្វាយទៅដល់ព្រះមួយភាគក្នុង10聖經裡面所記載的第一個獻上十分之一的例子是亞伯拉罕អញ្ចឹងអ្នកដែលក្នុងគម្ពីរបាននិយាយអ្នកដែលដង្វាយមួយភាគក្នុង10គឺអាប់រ៉ាហាំ當他去救羅德的時候នឹងពេលដែលគាត់បានទៅជួយដល់ក្មួយរបស់គាត់គឺឡុត搶回了很多的財物ចឹងគឺបានមានរបស់របរជាច្រើនសម្ភារៈជាច្រើនណាគាត់បានរឹបយើងយ៉ាប៉ូឡាហាន就叫他所得到的十分之一献给那个当时的祭司就是献给神អញ្ចឹងអាប់រ៉ាហាំហ្នឹងគឺគាត់បាននិយាយថារបស់ដែលមានទ្រព្យសម្បត្តិទាំងអស់ហ្នឹងគឺត្រូវតែថ្វាយមួយភាគក្នុង10ទៅដល់ពួកសង្ឃទីអកជីសៃដែរ就是ថ្វាយព្រះយ៉ាកើ献上他的十分之一ហើយយ៉ាកុបមួយទៀតដងវាយមួយភាគ10របស់គាត់តាំងយ៉ាកើ要逃亡的时候离开以扫在追杀他ពេលដែលយ៉ាកុបគាត់បានរត់គេចពីអេសាវបងប្រុសរបស់គាត់ដែលបានដេញតាមគាត់ហ្នឹង在路上神向他显现អញ្ចឹងគឺនៅតាមផ្លូវគឺព្រះបានឲ្យគាត់ឃើញ他也向神许愿ហើយគាត់ក៏បាននៅចំពោះព្រះបានសន្យាមួយព្រះ
如果神能够保佑他，บาสันจีเปรียอาจมือไทยกาเปียกวดบ้าน让他有食物吃，有衣服穿。อาจเอากวดนังเมียนอาหารหุบเจ้าให้นังเมียนสำเร็จบ่มเปียสำหรับกวดสำเร็จเปียตุกวน而且可以让他平平安安的重新回到父亲的家。จังคืออาจเอากวดนังเมียนสิกได้สับซานระหดกวดตลับเตดาลเตะสกมนาดปกมาได้บกวดวิ่ง他就以耶和华为他的神。ให้กวดนังเยอะเปรียเยาว่าทั่วจีเปรียระบกวด而且会将他所赐给他的献上十分之一。ហើយក៏នឹងយករបស់ដើម្បីដែលគាត់មាននឹងថ្វាយជាដង្វាយមួយភាគក្នុង10ទៅដល់ព្រះ伊斯兰摩西带领以色列百姓出埃及的过程中រហូតដល់ម៉ូសេគាត់បានដឹកនាំពួកបណ្ដាជន摩西也从神那边领受了律法អញ្ចឹងគឺម៉ូសេនឹងគឺគាត់បានក៏បានធ្វើតាមអ្វីដែលជាច្បាប់បញ្ញត្តិរបស់ព្រះដែរខ្ញុំបាន参考利未记អញ្ចឹងសូមឲ្យយើងមើលក្នុងព្រះគម្ពីរលេវីវិន័យ利未记二十七章三十节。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 ข้อ三十。二十七章三十节，我们一起念。利未记二十七章三十节，ข้อ三十。三十节យើងអានរួមគ្នា30ហើយផលពីដីមួយភាគក្នុង10នោះបើជាផលដែលកើតពីដីឬជាផ្លែឈើនោះជារបស់ផងព្រះយេហូវ៉ាហើយត្រូវតែបានຕົកជាបរិសុទ្ធសម្រាប់ទ្រង់អាមែន这是在摩西领受神所颁发的律法来告诉以色列百姓នេះគឺអ្វីដែលជាច្បាប់បញ្ញត្តិរបស់ម៉ូសេគាត់បានកត់ត្រាមកដើម្បីប្រាប់ដល់ពួកបណ្ដាជន不管是地上的种子甚至是树上的果子គឺមិនខ្វល់ថាផលដែលកើតចេញពីដីឬផលដែលចេញពីផ្លែឈើដើមឈើនោះទេ都是耶和华的要归给耶和华为圣គឺសុទ្ធតែជារបស់ផងព្រះអញ្ចឹងហើយគឺត្រូវតែຕົកសម្រាប់ថ្វាយទៅដល់ព្រះដែរ来到新约时代耶稣降生以后ហើយតបមកដល់ពេលចំនួនសញ្ញាថ្មីពេលដែលព្រះយេស៊ូវយាងមកជូយេស៊ូវ也非常肯定十分之一的一个重要性អញ្ចឹងគឺព្រះយេស៊ូវគឺទ្រង់គឺបប្រតិបានកំណត់យ៉ាងច្បាស់លាស់មែនតើក្នុងចំនួនដង្វាយមួយភាគក្នុង10នេះ而且是乐意奉献的十分之一ហើយគឺជាដង្វាយដែលថ្វាយដោយសេចក្តីអំណរអបគុណ但是他也提醒当时的法利赛人នេះគឺអ្វីដែលចង់បង្រៀនចង់ដាស់តឿនដល់ពួកផារ៉ាស៊ី这些法利赛人表面上他们都有献十分之一អញ្ចឹងដោយសារតែពួកផារ៉ាស៊ីនឹងគេសម្ដែងចេញមកឲ្យឃើញថាគេសុទ្ធតែមានដាក់ដង្វាយមួយភាគក្នុង10 但是真正重要的事情他们却没有做ប៉ុន្តែការពិតប្រាកដទៅគឺពួកគេអត់មានបានធ្វើចេញមកទេ就是他们内心敬拜的一个态度អញ្ចឹងនេះហើយគឺចង់បញ្ជាក់ឲ្យឃើញពីកម្រិតនៃការអាកប្បកិរិយាក្នុងចិត្តរបស់ពួកគេក្នុងការថ្វាយបង្គំដល់ព្រះជូយេស៊ូវថា他们公义跟爱神的心并没有做出来អញ្ចឹងព្រះយេស៊ូវបានមានបន្ទូលថាអ្វីដែលជាសេចក្តីយុត្តិធម៌នឹងការដែលគេស្រឡាញ់ទៅដល់ព្រះហ្នឹងគឺការពិតទៅអត់មានបានធ្វើចេញមកទេ这是一个奉献的一个最重要的一个意义ហើយទី1នេះគឺការថ្វាយដង្វាយហ្នឹងគឺសំខាន់ណាស់必须要爱神的心
អញ្ចឹងគឺអ្វីដែលសំខាន់គឺត្រូវការពីសេចក្តីស្រឡាញ់ចេញពីចិត្ត而不是表面说我有献上十分之一就好មែនគ្រាន់តែសំដែងបញ្ចេញមកថាអូខ្ញុំមានដាក់ដង្វាយមួយភាគក្នុង10នោះគ្រប់គ្រាន់នោះទេ有时候我们会想说我献上这个十分之一好像失去很多អញ្ចឹងពេលខ្លះឲ្យយើងគិតថាដាក់ដង្វាយមួយភាគក្នុង10មើលទៅដូចជាច្រើនណាស់其实我们没有想到一件最重要的事情。但是在យើងអត់មានគិតដល់រឿងរ៉ាវដែលសំខាន់。我们可以得到这样的一个能力。ដែលថាយើងអាចទទួលបានសមត្ថភាពបែបនេះ。跟这样的机会。ឬក៏ឱកាសបែបនេះ。都是神给我们的。នោះទាំងអស់នោះហើយគឺសិតតែព្រះផ្ដល់មកឲ្យយើង。传道书里面记载。អញ្ចឹងនៅក្នុងព្រះគម្ពីរសាសនាมันក៏ត្រាថាអញ្ចឹង。神是给我们可以吃用的东西。ព្រះផ្ដល់មកឲ្យយើងគ្រប់ទាំងរបស់ដែលយើងត្រូវការប្រើប្រាស់我们可以拿到自己的份យើងអាចទទួលយកនៅអ្វីដែលជាចំណែករបស់យើង在我们在劳碌中所得到的可以喜乐អញ្ចឹងគឺយើងអាចរស់នៅដោយភាពសប្បាយរីករាយអំណររីករាយ这些都是神的恩赐នោះគឺសត្វតែជាព្រះគុណរបស់ព្រះផ្ដល់ឲ្យ而且进一步的告诉我们ហើយប៉ុន្តែក៏បានប្រាប់ឲ្យយើងថា這些都是神賜給我們的機會ទាំងអស់នោះហើយគឺសិតតែព្រះបានផ្ដល់ឱកាសដល់យើង並不是我們很有能力មិនមែនក៏ព្រោះតែខ្លួនយើងខ្លួនឯងនឹងមានសមត្ថភាពទេ是在於神所賜給我們的機會跟能力គឺគាត់តែព្រះបានផ្ដល់អ្វីដែលជាឱកាសនិងសមត្ថភាពមកឲ្យយើងតែប៉ុណ្ណោះ其實我們換一個角度來想តែបើយើងមើលពីយើងពិនិត្យមើល神给我们十份我们只给神一份អញ្ចឹងយើងព្រះឲ្យយើង10ចំណែក10ភាគអញ្ចឹងយើងគ្រាន់តែផ្ដល់ទៅឲ្យត្រង់វិញតែមួយភាគតែប៉ុណ្ណោះ我们看大卫在奉献的事情上面យើងមើលពេលដែលដាវីតគាត់បាននៅចំណុចក្នុងការដាក់ដង្វាយរបស់គាត់大卫他为了替神建圣殿准备了很多材料អញ្ចឹងក៏ព្រោះតែគាត់នឹងត្រៀមលក្ខណៈក្នុងការដែលសាងសង់ដំណាក់របស់ព្រះគឺគាត់បានត្រៀមសម្ភារៈនិងរបស់របរច្រើនមែនទែន虽然神是要让所罗门来建圣殿ធ្វើតែព្រះសម្ហាតីឲ្យសាឡូមោននឹងជាអ្នកសាងសង់ដំណាក់របស់ព្រះក៏ពិតមែន但是大卫为了建圣殿他先准备材料ប៉ុន្តែដាវីតវិញក៏ព្រោះតែក្នុងការសាងសង់ដំណាក់របស់ព្រះនេះដែរគឺគាត់បានត្រៀមរបស់របរនិងទ្រព្យសម្បត្តិសម្ភារៈជាច្រើនជាពីមុននោះដែរ而且他献上自己所有积蓄的金银អញ្ចឹងគឺបានន័យថាគឺគាត់បានត្រៀមលក្ខណៈមុន而且更带领以色列百姓这些首领ហើយគាត់ក៏បានដឹកនាំពួកបណ្ដាជនទាំងអស់ដើម្បីឲ្យប្រមៃប្រមូល所有人都甘心乐意的来奉献献给神来建圣殿ឲ្យពួកបណ្ដាជនទាំងអស់គ្រប់គ្នាទាំងអស់នោះគឺចេះមកដាក់ដង្វាយថ្វាយដោយការអរព្រគុណនិងសេចក្តីអំណររីករាយនៅចំពោះព្រះ大家都为了建圣殿甘心乐意的来奉献អញ្ចឹងទាំងអស់គ្នាក៏ព្រោះតែដោយសារក្នុងការដែលសាងសង់អំណាចរបស់ព្រះនេះគឺម្នាក់ចេញពីក្នុងចិត្តគឺជាដង្វាយមកដោយអំណរដោយអរព្រគុណចេញក្នុងចិត្តតែម្ដងអញ្ចឹង大卫这样跟神说ចឹងហើយ大卫ក៏គាត់បាននិយាយជាមួយទៅកាន់ព្រះថា他说我算什么呢ថាខ្ញុំរាប់ជាអ្វីទៅ
我的民以色列百姓算什么呢？ให้ខ្ញុំជីវិតខ្ញុំពួកបណ្ដាជននឹងរាប់តែជាអ្វីទៅ？我们可以这样乐意的来奉献。ដែលពួកយើងរាល់គ្នាអាចមានអំណរដែលអបគុណថ្វាយទៅកាន់ព្រះបែបនេះ？因为万物都是从神而来的。ក៏ព្រោះតែគ្រប់របស់សពសារពើទាំងអស់នោះគឺសុទ្ធតែមកពីព្រះ。我们只是把从你那边得到的来献给你。អញ្ចឹងហើយគឺអ្វីដែលពួកខ្ញុំបានគឺបានជារបស់ដែលបានមកពីទ្រង់ហើយក៏បានប្រមូលយកថ្វាយទៅដល់ទ្រង់វិញ。所以我们从大卫他奉献的一个想法上面。អញ្ចឹងយើងមើលនៅក្នុងការដែលដាវីតក្នុងវិធីសាស្ត្ររបស់គាត់ក្នុងការដែលថ្វាយទៅកាន់ព្រះ。他有一个很清楚的一个想法。គឺគាត់ច្បាស់លាស់មែនតើនៅក្នុងគំនិតរបស់គាត់ណា。他知道所有的都是从神而来。គឺគាត់ដឹងច្បាស់ថាគ្រប់ទាំងរបស់របរសពសារពើទាំងអស់នោះគឺសុទ្ធតែមកពីព្រះ。他觉得全部献上去他也不会觉得可惜。ហើយចឹងគឺគ្រប់អស់គឺគាត់បដាល់ថ្វាយទៅកាន់ព្រះនោះគឺគាត់អត់មានអារម្មណ៍ថាសោកស្ដាយឬស្ដាយក្រោយអីទេ。而且你献的越多神的祝福越多。ហើយចឹងទៅអានេះថាព្រះប្រទានពរកាន់តែបរិបូរណ៍ឡើង。在马拉基书的三章八节。ចឹងនៅក្នុងម៉ាឡាគីចំពុក3ខ8我们重新来看马拉基书的三章八节。ចឹងយើងមើលម្ដងទៀតនៅក្នុងម៉ាឡាគីចំពុក3ខ8ម៉ាឡាគី三章八节首先讲到说我们夺取了神的供物。អញ្ចឹងបានន័យថានៅក្នុងម៉ាឡាគីចំពុក3ខ8បាននិយាយថាមនុស្សយើងកោងយករបស់ព្រះ聖經用奪取這是好像是用搶的អញ្ចឹងក្នុងគម្ពីរនិយាយនឹងដូចជាយើងប្រើការលួចអញ្ចឹងលួចយករបស់ព្រះយើងកោងកັບកេងកោងយករបស់ព្រះ是人家的東西我直接把它搶過來អញ្ចឹងដូចជារបស់អ្នកដទៃអញ្ចឹងហើយយើងត្រូវបានលួចគេយកមកលួច我们都知道，如果用偷的，这样loot clan บ่เกยมาให้บ่ซั่นสิยิงปราการ loot 是我们不晓得的一个情况之下，我们的东西被偷走了。อังคือโดยถ้าລະບໍឧទាហរណ៍ថាយើងមិនបានប្រុងប្រយ័ត្នអញ្ចឹងລະບយើងត្រូវបានគេ loot យកទៅបាន。但是如果你用夺取用抢的，บ่ซั่นสิยิงปราการកោងយកឬក៏ clan យក是在人看得见的时候。អញ្ចឹងនៅក្នុងចំពោះមនុស្សវិញយើងប្រើផ្នែកមើលទៅបាទ不属于你的东西把它抢过来អញ្ចឹងគឺប្រើការប្លន់យករបស់គេឬក៏កោងយករបស់គេ聖經裡面這裡形容說我們沒有獻上十分之一像奪取了神的東西អញ្ចឹងគឺក្នុងគម្ពីរនៅកន្លែងនេះអញ្ចឹងយើងអត់មានដង្វាយមួយភាគក្នុង10ទេតែយើងបែរជាកោងយករបស់ព្រះ所以我们用抢的神的东西，这非常的严重。你真看的用钢要了吧？不然呢？古末到外面那个哪村村啊？在撒母耳时代。将来可能怎么玩？撒母耳。当时的以利祭司有两个儿子。将伊上伊利管面干布比尼。这两个儿子也是祭司。还干布管比尼，侬可是上代。但是他们作恶的事情。ប៉ុន្តែពួកគេបានប្រព្រឹត្តអំពើអាក្រក់他们抢了百姓在献给神的祭物ចឹងគេបានកោងយកដង្វាយដែលពួកបណ្ដាជននឹងមកថ្វាយទៅដល់ព្រះ神在百姓在献给神的祭物的时候
អញ្ចឹងពេលដែលពួកបណ្ដាជនគេយកដង្វាយឬក៏របស់អ្វីមកថ្វាយទៅដល់ព្រះធម្មជា任意的把这些祭物拿走អញ្ចឹងគឺពួកគេបានយកដង្វាយនោះយកទៅសម្រាប់ខ្លួនឯង所以神最后惩罚这两个儿子都死了អញ្ចឹងហើយបានជាចុងក្រោយព្រះបានដាក់ទោសពួកគេឲ្យពួកគេស្លាប់ទាំងពីរនាក់所以我们人不可以去抢夺神属于神的东西អញ្ចឹងយើងជាមនុស្សយើងមិនអាចកោងយករបស់ព្រះបានទេ但是我们为什么会不晓得我们抢夺了神的东西ប៉ុន្តែហេតុអីបានជាធ្វើឲ្យយើងមិនមានការប្រុងប្រយ័ត្នធ្វើឲ្យយើងនោះបែរជាយើងមានការកោងយករបស់ព្រះទៅវិញ因为我们不懂得顺服ដោយសារតែយើងមិនយល់ពីការចោះចូលនឹងស្ដាប់បង្គាប់我们不懂得感恩ហើយយើងមិនយល់ពីការអរគុណ我们不觉得我们所有的是从神而来的ហើយយើងអត់យល់ពីការអ្វីដែលថាគ្រប់របស់ដែលយើងមានគ្រប់បែបយ៉ាងទាំងអស់នោះគឺសុទ្ធតែមកពីព្រះ但是神在这件事情还是给我们慈爱跟怜悯ប៉ុន្តែនៅក្នុងចំពោះរឿងនេះដែរគឺព្រះតែងតែផ្ដល់នូវសេចក្តីស្រឡាញ់និងការមេត្តាករុណាដល់យើងរាល់គ្នា他用十分献上十分之一来试验我们អញ្ចឹងព្រះបានប្រើការដាក់ដង្វាយមួយភាគក្នុង10នេះដើម្បីមកបញ្ជាក់និងដាស់តឿនដល់យើង我们看马拉基书三章十节ចាំសូមឲ្យយើងមើលព្រះគម្ពីរម៉ាឡាគីតទៀតចំពុក3ខ10ម្ដង三章十节我们一起念马拉基ចំពុក3ដែលខ10យើងឃើញហើយយើងអានរួមគ្នា十节ខ10ចូលនាំយកដង្វាយមួយភាគក្នុង10ទាំងអស់មកដាក់ក្នុងឃ្លាំងចោះដើម្បីឲ្យមានស្បៀងអាហារនៅក្នុងដំណាក់នៃអញហើយល្មងអញឥឡូវបើអញមិនបើកទ្វារស្ថានសួគ៌ដើម្បីចាក់ព្រះពរមកលើឯងដែលនឹងគ្មានកន្លែងល្មមទុកបានទេនេះហើយជាព្រះបន្ទូលរបស់ព្រះយេហូវ៉ានៃពួកពលបរិវារ神的怜悯让我们可以试试看អញ្ចឹងសេចក្តីមេត្តាករុណារបស់ព្រះគឺបានឲ្យយើងល្បងលើមើលព្រះឥឡូវໃຊ້奉獻的這件事情上面អញ្ចឹងគឺនៅក្នុងរឿងការដាក់ដង្វាយនេះ神允許我們來這樣做គឺព្រះបានស្ម័គ្រចិត្តនឹងយល់ព្រមឲ្យយើងធ្វើបែបនេះ神的慈愛要讓我們知道說我們將會得到祝福អញ្ចឹងគឺសេចក្តីស្រឡាញ់របស់ព្រះគឺឲ្យយើងធ្វើបែបនេះចំពោះព្រះ讓我們試試看គឺព្រះបានឲ្យយើងសាកសាកល្មងលើមើលឥឡូវទៅ好像我们没有吃过的东西，我们会试看看。ឧទាហរណ៍ថារបស់ដែលយើងអត់ដែរបានធ្លាប់ហូបពីមុនមកអញ្ចឹងយើងអាចសាកហូបមើល我们实际的去体验。អញ្ចឹងពេលនោះហើយយើងនឹងទទួលបានបទពិសោធន៍。不然不了解这个东西的味道是什么。ចឹងដោយសារតែយើងមិនដឹងមិនមានបទពិសោធន៍ហើយយើងមិនដឹងថារសជាតិរបស់នឹងវាយ៉ាងម៉េចទេ。在奉献的事情也是一样。ហើយដូចគ្នាដែរនៅក្នុងការដែលយើងថ្វាយដង្វាយទៅកាន់ព្រះក៏ដូចគ្នាដែរ神要我们实际的去体验គឺព្រះចង់ឲ្យយើងខ្លួនឯងជួបប្រទះនៅបទពិសោធន៍不然我们不了解神的爱是什么បើសិនជាមិនអញ្ចឹងទេនោះគឺយើងអត់ដឹងថាអ្វីដែលជាសេចក្តីស្រឡាញ់របស់ព្រះនោះគឺជាអ្វីទេ我们来参考箴言សូមឲ្យយើងមើលក្នុងព្រះគម្ពីរសុភាសិត箴言三章សុភាសិតចំពុក3 9节10节ខ9ខ10箴言三章九节十节สุภิสัตจำปุก3ข้อ9ข้อ10 九节起我们一起念你先ข้อ9นี่เคยให้ยังอ่านร่วมกันนะ九节ข
39ចូលថ្វាយកតញ្ញមដល់ព្រះយេហូវ៉ាដោយទ្រព្យសម្បត្តិហើយនឹងផលដំបងពីសេចក្តីចម្រើនរបស់ឯងទាំងអម្បាលម៉ានចុះយ៉ាងនោះអស់ទាំងជំរុកឯងនឹងបានពេញបរិបូរឯអស់ទាំងធំឯងនឹងបានទឹកទំពាំងបៃជូហោហៀផងអមែនចេរី更勉励我们ថ្លៃនេះគឺរិតតែលើកទឹកចិត្តដល់យើងបន្ថែមទៀតថាអមែន要用最好的来尊荣耶和华គឺយើងត្រូវតែយកអ្វីដែលជារបស់ដែលល្អបំផុតក្នុងការដែលទៅថ្វាយទៅដល់ព្រះ我们给神的不是说我们剩下的អញ្ចឹងអ្វីដែលយើងរបស់ដែលយើងយកទៅឲ្យព្រះមិនមែនជារបស់ដែលសេសសល់ទេ我们要选最好的គឺយើងត្រូវតែជ្រើសរើសរបស់ដែលល្អបំផុតដើម្បីឲ្យត្រង់这也是我们奉献是从心里来敬拜神的一个最重要的地方អញ្ចឹងនេះគឺជាអ្វីដែលចេញពីក្នុងចិត្តរបស់យើងដែលល្អបំផុតចេញពីក្នុងចិត្តរបស់យើងដែលយើងធ្វើការថ្វាយទៅដល់ព្រះ圣经有很多地方来勉励我们អញ្ចឹងក្នុងកម្ពីគឺមានកន្លែងជាច្រើនដែលបានលើកទឹកចិត្តដល់យើង我们要有爱心来对待神យើងត្រូវតែមានសេចក្តីស្រឡាញ់ក្នុងការរបស់ព្រះ神更会加倍的来还给我们ហើយពេលនោះព្រះទ្រង់នឹងចាក់បំពេញបន្ថែមដល់យើង我们来参考在哥林多后书សូមឲ្យយើងមើលក្នុងព្រះកម្ពីកូរិនថូសខ្សែទី2ក្រិនទូហោសុ9ចាងកូរិនថូសខ្សែទី2ចំពុក96节到10节ខ6ដល់ខ10ក្រិនទូហោសុ9ចាងកូរិនថូសខ្សែទី2ចំពុក96节到10节ខ6ដល់ខ106节起我们一起念ខ6យើងអានរួមគ្នាខ្ញុំចង់និយាយដូចនេះគឺថាអ្នកណាដែលព្រោះដោយកំណាញ់នោះនឹងច្រូតបានតិចហើយអ្នកណាដែលព្រោះដោយសទ្ធានោះនឹងច្រូតបានច្រើនវិញចូលឲ្យគ្រប់គ្នាធ្វើតាមដែលសម្រេចក្នុងចិត្តចោះមិនមែនដោយស្ដាយឬដោយបង្ខំឡើយត្បិតព្រះទ្រង់ស្រឡាញ់ដល់អ្នកណាដែលស្វាយដោយអំណរហើយព្រះទ្រង់អាចនឹងធ្វើឲ្យគ្រប់ទាំងព្រះគុណបានចម្រើនដល់អ្នករាល់គ្នាប្រយោជន៍ឲ្យមានទាំងអស់គ្រប់គ្រាន់ជានិច្ចដើម្បីឲ្យបានចម្រើនឡើងខាងឯការល្អគ្រប់ចម្ពោះដោយសេចក្តីដែលចែងទុកមកថាទ្រង់បានចែកសុសាយទ្រង់បានប្រទានទៅពួកតក្រសេចក្តីសច្ចរិតទ្រង់នៅជាប់អកលជានិច្ចរីឯព្រះដែលទ្រង់គ្រប់គ្រងពូជសម្រាប់អ្នកដែលព្រោះនឹងអាហារសម្រាប់ពួកបរិភោគផងនោះទ្រង់នឹងគ្រប់គ្រងហើយនឹងចម្រើនពូជដែលអ្នករាល់គ្នាព្រោះនោះដែរព្រមទាំងចម្រើនផលពីការសច្ចរិតរបស់អ្នករាល់គ្នាផងនេះ強調說我們奉獻要捐的樂意才是神所喜愛的ចង្កលៃនេះចង់ប្រាប់ដល់យើងថាក្នុងការដែលយើងថ្វាយដង្វាយទៅកាន់ព្រះតើតើយើងថ្វាយដោយអំណរអទើបព្រះទ្រង់សព្ទហតី我们在教会里面有很多奉献的一个见证អញ្ចឹងនៅក្នុងយើងមានទីបន្ទាល់ជាច្រើន当他们懂得奉献的时候ពេលដែលយើងចេះយល់ពីការដាក់ដង្វាយ神给他们的是超乎他们所想的អញ្ចឹងគឺព្រះតែងតែធ្វើឲ្យគេបានឆ្លងកាត់ឬក៏台湾在早期的时候生活也是非常的困难អញ្ចឹង台湾ក៏ពេលចាប់ពីដំបូងឡើយគឺថាជីវិតជីវភាពរស់នៅនឹងគឺពិបាកមែនតើ当然在当时每个信徒的能力奉献的能力អ្វីដែលពួកគាត់មានរៀងៗខ្លួន
用来接待所有来参加布道会灵恩会的人。那这样，就是他们得到热带克农家的得到热带莫得到白根康维念。他们奉献的越多，就是他们能够干的越多越多。其实他们感受到神的带领，神的祝福越多。还将还得托爱布克的托巴拉姆，他布拉德诺姆干的越多，还布拉科贝丁波干的越多。主耶稣在世上传道的时候，也告诉我们。正那可能那可能撒撒旦能够办够办法来应对。在奉献的事上，要懂得去施舍。正的他可能在用外等外，那个用在用的打不呀？而且我们左手所做的事情，不要让右手知道。还办法来应他不生气，来撒旦来吹吹，干嘛来撒旦等？因为我们在施舍奉献的时候，神会在暗中查看我们。而且会报答我们所做的。其实神并不需要我们的奉献。只是神的怜悯要教导我们如何来能够遵从神、顺服神。可能是给你们大家拿把不然能够将本人的灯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 的为的托的为的安托能够门将白白的爱罗尼的。因为世界和其中所有的都是我的。但是在国家的帮助上下的帮助能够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 反而是神要我们要用感谢来献祭给他。就是我们在中央我们能够接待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 。所以神看重的不是那些物质的东西。这样为了中我们没什么看就是我们带着包包带没客人朋友的。神要我们归向他的是用感谢感恩的心。为了中的感恩就是我们带着包包包包外本公伯带阿伯君带阿诺的干中的本能。所以哥林多后书九章这里所说的，将海班进的可能高人托塞的比真不恐怖班给他。这里保罗说奉献的一个道理，包括班也比不能多那个外的外，他是用一个撒种的一个心态来告诉我们，包括班把比比罗巴尼亚不不的被不的人，你少种的少收。他不生气，你要不带努能去到布摩班等。多种的多收。不生气，你要不去到努能布摩班跑去到的。只要我们是心甘乐意的奉献。这样呢，不生气，用在外的外的阿不滚的阿诺里里。神不但给我们物质上的东西。这样，不然我们在爱那的把布摩的用没可以的。更把属于属灵的东西赐给我们。还是不然人在本台呢robot 看云烟嘛到云台地方。而且我们如果转向神会有得到什么样的结果，
អញ្ចឹងហើយមួយទៀតបើសិនជាយើងត្រឡប់ងាកបែរមករកព្រះនោះតើមានរឿងអ្វីកើតឡើងទៅ尤其在这奉献的事项事上能够懂得转向神អញ្ចឹងដូចជានៅក្នុងរឿងរ៉ាវក្នុងការថ្វាយដង្វាយអញ្ចឹងបើសិនជាយើងងាកមកបែរមកគិតថ្វាយទៅដល់ព្រះខ្ញុំមកមាឡាគីស៊ូ3章11节អញ្ចឹងសូមឲ្យយើងមើលក្នុងម៉ាឡាគីចំពុក3ខ12វិញម៉ាឡាគីស៊ូ3章11节ម៉ាឡាគីចំពុក3ខ113章11节我们一起念ខ11ណាយើងឃើញយើងអានខ11 11节ដូច្នេះដោយយល់ដល់ឯងរាល់គ្នានោះអញនឹងបន្ទោសដល់សត្វដែលស៊ីបង្ខូចមិនឲ្យវាបំផ្លាញផលដែលកើតពីដីឯងឡើយឯដើមទំពាំងបាយជូរនៅចំការរបស់ឯងក៏មិនជំរុះពីផ្លែកាលនៅក្តឹបដែរនេះហើយជាព្រះបន្ទូលរបស់ព្រះយេហូវ៉ានៃពួកពលបរិវារអាមែននេះ神告诉我们ថ្ងៃនេះព្រះចង់ប្រាប់ដល់យើងថា如果我们懂得献上十分之一，本身就用约比加打等歪木皮弄倒，神会在我们的生活上保护我们。不然，那可能基本上呢，百姓还把用不然能没太高别的用，保守我们，没还能个到个到用，就好像我们当农夫的，就本身就用都就用托起那那担担担真，我们所种的农作物可以长得很好。អញ្ចឹងគឺអ្វីដែលផលដំណាំរបស់យើងនោះមិនថាយើងដាំអ្វីទេនោះព្រះនឹងមើលថែឲ្យបានល្អ神会保守我们ព្រះនឹងមើលថែការពារយើង让我们不会受到损失ដើម្បីកុំឲ្យយើងនឹងមានរបួសឬក៏របស់ដំណាំរបស់យើងនឹងត្រូវបានសັດសັດអ្វីស៊ីឡើយ再来我们看12节ចឹងសូមឲ្យយើងមើលខ12បន្តទៀត12节我们一起念ខ12សូមយើងអានយ៉ាងនោះគ្រប់ទាំងសាសនឹងដឹងនឹងថាឯងរាល់គ្នាមានពើត្បិតស្រុករបស់ឯងរាល់គ្នានឹងបានជាស្រុកសប្បាយណាស់នេះជាព្រះបន្ទូលរបស់ព្រះយេហូវ៉ានៃពួកពលបរិវារអាមែន我们如果在奉献的事上懂得转向神អញ្ចឹងបើសិនជាយើងនៅក្នុងការថ្វាយដង្វាយនេះយើងចេះយល់ពីការដែលយើងត្រឡប់ងាកបែរមករកព្រះចារីយេហូវ៉ា说万国必称你们为有福的ចឹងហើយព្រះបាននិយាយព្រះទ្រង់កន្លែងនេះព្រះទ្រង់បានមានបន្ទូលថាគ្រប់ទាំងសាសនឹងនិយាយថាឯងរាល់គ្នាគឺជាអ្នកមានពរ你们的地也会称为喜乐之地ហើយស្រុករបស់អ្នករាល់គ្នាទឹកដីរបស់ឯងរាល់គ្នានឹងបានសប្បាយរីករាយណាស់这也是懂得奉献的人。你还可以叫为带门路带挂这院比卡踹动外。懂得奉献给神的地方。带挂院这院比卡踹动外的道别。必定是有爱心的地方。还可以院比卡来比卡门前的是个类似蓝。就像我们懂得用爱心来接待人。还用这院比卡来把是个类似蓝可能卡带的多热带的门路。我们在教会是一个属灵的一个团体。为啥在用呢？可能不为些，用就是入该，就是为念的母呀，就入该的母。也必定是蒙神所祝福。哈，为的什么？那就是在的主办呢，为基督的门徒呀。我们不同于外面。你这个用copy 呢，在那看看。因为我们有神的爱。为啥在用？免是给在撒浪的宝贝呀。
我们来参考以赛亚书。这是什么样的可能不能比以赛？以赛亚书六十一章。不能比以赛，真不好什么味。以赛亚书六十一章九节。ព្រះគម្ពីរអេសាយចំពុក61ខ9អេសាយ៉ា书61章9节ព្រះគម្ពីរអេសាយចំពុក61ខ9ចូលជាអមិជានាងយើងអានរួមគ្នា9គេនឹងស្គាល់ពូជពងរបស់ឯងនៅកណ្ដាលអស់ទាំងសះហើយកូនចៅរបស់ឯងនៅកណ្ដាលជនជាតិទាំងឡាយអស់អ្នកណាដែលឃើញឯងនឹងទទួលស្គាល់ថាឯងជាពួកអ្នកដែលព្រះយេហូវ៉ាប្រទានពរឲ្យអាមែន這裡告訴我們កាលនេះចង់ប្រាប់ឲ្យយើងរកគ្នាថា我們將成為耶和華侍服的後裔អញ្ចឹងថាយើងគឺជាពូជចំនួនក្រោយរបស់ព្រះ别人怎么看得出来呢ថាគូពូជកូនចៅរបស់យើងចំនួនក្រោយនឹងគ្រប់ទាំងសាសឬក៏អ្នកដតីណាគេនឹងមើលឃើញ我们是懂得转向神的人មើលឃើញថាឯងគឺជាពួកអ្នកដែលយល់ក្នុងការដែលត្រឡប់មករកព្រះត្រឡប់មក我们懂得在奉献能够转向神ហើយចឹងបើសិនជានៅក្នុងការថ្វាយដង្វាយនេះយើងចេះយល់ពីការដែលងាកមកថ្វាយទៅដល់ព្រះ懂得在行为上转向神គឺយល់ពីនៅក្នុងជីវិតរបស់យើងក្នុងជីវិតរបស់យើងនឹងចេះគិតទៅដល់ព្រះ神接受为我们为他的儿女អញ្ចឹងពេលនោះព្រះនឹងទទួលយើងធ្វើជាកូនប្រុសស្រីរបស់ទ្រង់当然神就会把更多的福气赐给我们ហើយបន្ថែមទៀងនេះទៅទៀតនោះគឺព្រះនឹងប្រទាននៅប្រពើជាច្រើនយ៉ាងទៀតមកដល់យើងថែមទៀត有神的同在可以让我们看出我们跟别的民是不一样的អញ្ចឹងគឺមានព្រះគង់នៅគឺអាចឲ្យយើងមើលឃើញចេញមកខុសពីអ្នកដទៃដោយសារតែយើងមានព្រះគង់នៅជាមួយយើង就像摩西在求神与他们同在អញ្ចឹងគឺប្រៀបដូចជាម៉ូសេអញ្ចឹងគឺគាត់មានព្រះគង់នៅជាមួយ摩西说别人怎么在什么事情看出我们有什么不一样呢？你知道他摩西班爷他念的对摸摸样么？还给摸看他用能靠看样么？克拉？就是因为神，你有跟我们同在。哥哥不带，但是在别中能办公呢，就没能不用能害。让你的百姓跟世界上其他的民是不一样的。将害得除了爱，不本达尊等爱还能不？របស់ព្រះទាំងអស់នឹងមើលមកឃើញថាខុសពីពួកអ្នកខាងក្រៅ所以我们今天已经受洗归入主的名下ហើយថ្ងៃនេះដែរយើងក៏បានធ្វើបុណ្យជាមួយទឹកប្រដាប់ថ្វាយទៅដល់ព្រះ我们要把握这个身份យើងក៏បានក្លាយទៅជាកូនប្រុសស្រីរបស់ព្រះអញ្ចឹងយើងត្រូវតែក្តោបក្តាប់អត្តសញ្ញាណនឹងឲ្យបានល្អ我们已经听到神的话ហើយយើងក៏បានស្ដាប់ឮនៅអ្វីដែលជាព្រះបន្ទូលរបស់ព្រះរួចហើយដែរ神的话要让我们懂得回转归向他អញ្ចឹងព្រះបន្ទូលរបស់ព្រះនឹងគឺចង់ប្រាប់ដល់យើងបង្រៀនដល់យើងឲ្យយើងចេះត្រឡប់បែរមករកព្រះឲ្យយើងចេះមកថ្វាយបង្គំដល់ទ្រង់就算我们有一时走错了方向ឧទាហរណ៍ថាយើងមានគំនិតមួយដែលធ្វើឲ្យយើងដាក់ខុស但是神的话他不会消失ប៉ុន្តែក្នុងព្រះបន្ទូលរបស់ព្រះគឺមិនចេះរីងស្ងួតទេ
只在于我们愿不愿意接收，把他神的话听进去。ញ្ចឹងប៉ុន្តែអ្វីដែលសំខាន់នោះគឺស្ថិតនៅលើយើងទៅវិញថាតើយើងយល់ព្រមយកវាដាក់ក្នុងយើងឬក៏អត់只要我们的内心能够容下神的话。ហើយបើសិនជាយើងចេញពីក្នុងអត្តន័យក្នុងចិត្តរបស់យើងចេញមកបញ្ជាក់ប្រាប់ព្រះ我们就可以随时的懂得回归转向神。យើងអាចយល់ពីការដែលយើងងាកត្រឡប់បែរមករកព្រះ我们今天上午的道理跟大家分享到这里。ហើយថ្ងៃនេះដែរគឺចំចែកចាយដល់ចំណុចនេះ我们再来唱诗383首ចឹងសូមឲ្យយើងច្រៀងបទចម្រៀង